ហើយបញ្ហាធាត់ផងតែខ្ញុំអត់ចង់លេបថ្នាំទេព្រោះខ្ញុំដឹងថាកាលណាខ្ញុំហូបថ្នាំច្រើនខ្ញុំមានផលប៉ះពាល់ច្រើនហើយខ្ញុំហូបថ្នាំច្រើនខ្ញុំច្រើនតែមានបញ្ហាឈឺក្បាលផងឈឺកាពះផងតើមានដំណោះស្រាយបែបណាដើម្បីបើសិនជាខ្ញុំមានបញ្ហាទាំងអស់ហ្នឹងហើយខ្ញុំអត់ចង់លេបថ្នាំបាទសុខភាពសំខាន់គឺនៅក្នុងពេលឥឡូវនេះមិនមែននៅពេលដែលយើងដេកលើគ្រែពេទ្យបានហៅថាសុខភាពសំខាន់ទេណាសុខភាពសំខាន់គឺនៅក្នុងពេលឥឡូវបាញ់ហើយ triglyceride ផង cholesterol ផងធាត់ផងហើយអត់ចង់ប្រើថ្នាំខ្ញុំខ្ញុំផ្ដោតទៅលើការការពារទី1គឺការពារសុខភាពទី2នឹងសម្រស់អញ្ចឹងខ្ញុំត្រូវការសិក្សាបន្ថែមតាក់ទងជាមួយនឹងរបបអាហារតាក់ទងបងប្អូនដែលមានបញ្ហាសុខភាពទាំងអស់ហ្នឹងខ្ញុំណែនាំឈុត Feel Great បាទឈុត Feel Great ដំណោះស្រាយមានច្រើនមែនទែនផលដែលយើងទទួលបានពី Feel Great គឺច្រើនមែនទែនហើយវីតាមីន Feel Great នេះគឺទៅដោះស្រាយមានអាស៊ីតមានអាកោសិការបស់យើងនេះអាកោសិកាក្នុងខ្លួនរបស់យើងនេះដែលយើងមើលមិនឃើញពីខាងក្រៅមកនេះអារម្មណ៍របស់យើងនេះភាព stress របស់យើងនេះអញ្ចឹងជាធម្មតាមនុស្សមួយចំនួនសឹងតែ90%ក្នុងពេលឥឡូវនោះគឺ stress អ្នកខ្លះគាត់ដឹងថាគាត់ stress បើកមើលដល់គ្រូខ្ញុំអាសាឈឺក្បាលងើបដេកឡើងអារម្មណ៍អត់ល្អសោះហើយរយកធ្វើការសើលះលហួនហើយដល់ពេលយើងប្រាប់ថាបងឯង stress អត់ទេខ្ញុំអត់ stress ផងខ្ញុំនេះគ្មានអីទៅ stress ផងបាទគាត់មានជំងឺ stress ទាំងដែលខ្លួនគាត់អត់ដឹងថាគាត់ stress អានោះពិបាកណាបងប្អូនធ្លាប់ទេពេលខ្លះឈឺក្បាលរួយករួយដៃរួយជើងឈឺដៃឈឺជើងបាត់ទៅម៉ាស្សាទៅមានអារម្មណ៍ថារឿងស្រាលខ្លួនបើអារម្មណ៍មកវិញធ្វើថាពេលហេតុអីបានយើងទៅកន្លែងមួយដែលយើងចូលចិត្តយើងធ្វើអីមួយដែលយើងសប្បាយបើយើងមានអារម្មណ៍ថាស្រស់ស្រាយយើងយើងស្រួលខ្លួនណាយើងទៅម៉ាស្សាយើងស្រួលខ្លួនអានោះហើយជាចំណែកមួយនៃជំងឺ stress តែយើងអត់ដឹងថាខ្លួនយើង stress អញ្ចឹង Feel Great វាជាដំណោះស្រាយកាត់បន្ថយភាព stress របស់យើងមនុស្សយើងបើសិនជាយើងអត់ stress ញញឹមរាល់ថ្ងៃស្នាមញញឹមយើងសំខាន់ណាស់សំណួរសួរថាបើសិនជាយើងឈឺយើងញញឹមកើតទេឧទាហរណ៍យើងកំពុងឈឺកាពះយើងញញឹមកើតទេយើងកំពុងឈឺពោះយើងញញឹមកើតទេយើងកំពុងឈឺក្បាលយើងញញឹមកើតទេអញ្ចឹងដែលយើងមានស្នាមញញឹមនេះគឺដោយសារតែយើងកាត់បន្ថយភាព stress ហ្នឹងឯងអញ្ចឹងនៅក្នុង Java មកទេនៅក្នុងឈុត Feel Great វាដោះស្រាយបញ្ហាទាំងអស់ហ្នឹងបានវាធ្វើឲ្យអារម្មណ៍របស់យើងស្រស់ស្រាយអញ្ចឹងនៅពេលដែលយើងស្រស់ស្រាយនឹងហើយជាសុខភាពរបស់យើងនៅពេលដែលយើងស្រស់ស្រាយនឹងហើយគឺជាចំណែកដែលមនុស្សម្នាក់ៗត្រូវការអញ្ចឹងហើយជាត្រឡប់វិញថានៅលើពិភពលោកនេះគឺគេផ្ដោតរឿង3ដែលជាមូលហេតុដែលធ្វើឲ្យយើងឈឺជាដើមចមគឺចំណែកមួយដែលធ្វើឲ្យមនុស្សឈឺបានណា3រឿងទី1 stress ទី2 metabolism ទី3តទៅនឹង insulin ចឹងនៅពេលដែលយើងមានជំងឺ stress យើងមានជំងឺ metabolism យើងមានជំងឺ resistance ឬក៏ insulin resistance នឹងជាមូលហេតុដែលធ្វើយើងឈឺហើយអញ្ចឹង Feel Great នេះគឺជាអឺអស្ចារ្យមែនតើខ្ញុំចាត់ទុកថាវាជាអស្ចារ្យមែនតើនៅពេលដែលស្រឡាញ់សុខភាព OK បើសិនយើងញ៉ាំអានឹងហើយមិនជាទេយើងគួរតែប្រឹក្សាខ្ញុំញ៉ាំទៅអត់តន់ធូរសោះតើមានអីត្រូវការដែរផ្លាស់ប្ដូរទៀតអត់ត្រូវការប្រែប្រួលត្រូវការដូរថ្នាំដូរអីទៀតអត់ឧទាហរណ៍ហើយគាត់ថា OK លោកគ្រូរៀបចំខ្ញុំចង់បានអីតែប្រសើរព្រោះខ្ញុំអត់ចង់ប្រើថ្នាំទេហើយខ្ញុំចង់ឲ្យអារម្មណ៍របស់ខ្ញុំសុខភាពរបស់ខ្ញុំព្រោះខ្ញុំត្រូវធ្វើការងារច្រើនខ្ញុំមានតួនាទីច្រើនខ្ញុំមានភារកិច្ចត្រូវទទួលខុសត្រូវសម្រាប់ប្រពន្ធកូនខ្ញុំសម្រាប់គ្រួសាររបស់ខ្ញុំការងាររបស់ខ្ញុំត្រូវមានច្រើនណាអញ្ចឹងមកខ្ញុំឈឺអត់បានទេនោះហើយគឺជាចំណែកមួយ Feel Great គឺជាដំណោះស្រាយអឺបងប្អូនកុំអាជឿខ្ញុំ100%ទៅជួសឈាមមុនពេលប្រើពេលប្រើជួសឈាមម្ដងទៀតមួយអាទិត្យក្រោយមួយខែក្រោយ3ខែក្រោយ6ខែក្រោយមួយឆ្នាំក្រោយជួសឈាមនៅពេលដែលយើងទៅជួសឈាមហើយយើងថ្លឹងគីឡូយើងផងយើងថតរូបយើងទុកមើលផងពីមួយខែទៅមួយខែពីមួយឆ្នាំទៅមួយឆ្នាំរូបរាងយើងមិនបាទពួកខ្ញុំស្រឡាញ់ខ្លួនខ្ញុំកាន់តែខ្លាំងដោយសារតែ Feel Great ហ្នឹងឯងអញ្ចឹង Feel Great គឺជាដំណោះស្រាយសម្រាប់បងប្អូនដែលស្រឡាញ់សុខភាពសុខភាពសំខាន់ណាស់បងប្អូនថែទាំសុខភាពទាំងអស់គ្នាអញ្ចឹងពីខ្ញុំដុកទ័រគឹមសង្ឃឹមថា Feel Great គឺជាដំណោះស្រាយ Feel Great នឹងធ្វើឲ្យបងប្អូនមានជីវិតគេថាស្រស់បំព្រងគុណភាពនៃជីវិតហើយនឹងមានសម្រស់កាន់តែផូរផង់បាទកុំភ្លេច Feel Great អរគុណ។